សាក់ញ៉ាំមើលសាក់មួយឆ្ងាញ់ក្ដៅអត់ក្ដៅកាន់ដាក់កប់ណែសាក់ប្រៃសាក់ប្រៃហើយល្មមងុំមុំហើយលោកមេដៃមុំមុំមែនពីអញ្ញាមហើយស្លាយមុំមកដូចបាយញ៉ាំទៅបងលោកឃ្លៀងអញ្ចឹងញ៉ាំតែសាច់តែទេជំរាបសួរពុកម៉ែបងប្អូនមកជួបជាមួយនឹងខ្ញុំទៀតហើយថ្ងៃហ្នឹងយើងមកធ្វើគួចម្ពងញ៉ាំវិញម្ដងណាហើយសេគូក៏ថាឆ្ងាញ់លើកមេដៃឲ្យពីអីអញ្ចឹងទៅហើយរបៀបធ្វើក៏ងាយងាយស្រួលស្រួលទេជាដំបូងខ្ញុំទិញគួចមកហើយគួចនេះគាត់លក់មកផ្អប់មកផ្អប់អញ្ចឹងគឺ1គីឡូហើយក្នុង1គីឡូហ្នឹងដូច8ទៅ10ព្រាមាន6ក្បាលក្រូចបន្ទាប់មកយើងលាងសម្អាតឲ្យស្អាតហើយដៃយើងហ្នឹងញិចអារោមទុយទុយអាកូនរោមហ្នឹងចោលអស់មកបោយខ្ទិចបើខ្ទីមកបន្ទាប់មកខ្ញុំជួយចិត្តវះជា2ដើម្បីយកសួតយកអីវាចេញលាងឲ្យស្អាតខាងក្នុងទៅខ្ញុំពុះជា2ចេះនៅពេលដែលខ្ញុំប្រឡាក់គួចណាបន្ទាប់មកទៀតខ្ញុំដាក់ស្ករក្រហម2ស្លាបព្រាកាហ្វេម្ទេសកូរ៉េមួយស្លាបព្រាបាយហើយម្សៅខ្ទឹមហ្នឹងមួយស្លាបព្រាបាយហើយម្សៅស៊ុបមាន់ហ្នឹងចំនួន2ស្លាបព្រាកាហ្វេហើយខ្ញុំដាក់ប្រេងខ្យងហ្នឹងប្រហែលជា3ស្លាបព្រាបាយណាពុកម៉ែបងប្អូនបន្ទាប់ពីខ្ញុំបង់គ្រឿងរួយរាល់ហើយគឺខ្ញុំធ្វើការច្បល់វាហើយតែខ្ញុំជួយចិត្តប្រើម្សៅ garlic powder គេហៅថាម្សៅខ្ទឹមសអញ្ចឹងណាឲ្យតែគ្រឿងពងភាគច្រើនគឺខ្ញុំប្រើម្សៅខ្ទឹមសខ្ញុំអត់ប្រើខ្ទឹមសមើមមើមសុទ្ធទេឥឡូវខ្ញុំយល់ថាប្រឡាក់សពល្អហើយគឺខ្ញុំគ្របទុករយៈពេលកន្លះម៉ោងទៅ1ម៉ោងសិនតាមពុកម៉ែបងប្អូនយើងមានពេលវេលាប៉ុណ្ណាអញ្ចឹងណាហើយខ្ញុំដាក់ខ្លាញ់ចូលឲ្យក្ដៅខ្ញុំចាក់ម្សៅឆាចូលដើម្បីពេលខ្ញុំដាក់គួចចូលទៅម្ពងហ្នឹងក៏មកវាផ្ទុះឡើងពេញពីអញ្ចឹងណាវាក៏មានផ្ទុះទុយទុយដែរគ្រាន់តែថាវាអត់ផ្ទុះភូមផាំងភូមផាំងអញ្ចឹងណាគឺវាស្ងប់និយាយរួមទៅពេលដែលយើងម្ពងអីគឺយើងដាក់ម្សៅឆាចូលទៅខាងក្នុងហ្នឹងមកពុកម៉ែបងប្អូនគឺអត់ផ្ទុះទេឥឡូវខ្ញុំឃើញថាគួចខ្ញុំហ្នឹងគឺបានក្រហមល្អរួយរាល់អស់ហើយហើយខ្ញុំធ្វើការប្រែវាចុះប្រែវាឡើងបន្តិចគឺខ្ញុំចាប់ផ្ដើមស្រង់វាឡើងអញ្ចឹងណាព្រោះអីឃើញថាវាពណ៌ក៏ក្រហមល្អដូចថាឆ្អិនណាប៉ុណ្ណឹងណាគឺខ្ញុំធ្វើការស្រង់វាឡើងដើម្បីបកប្រកាសហៅកូនស្រីសនប់ចិត្តនិយាយទៅកូនស្រីសនប់ចិត្តណាណាហើយនេះគឺគួយផនខ្ញុំហើយហៅគាត់មកនិយាយទៅគួយហ្នឹងសួរគាត់ថាសក្ការឆ្ងាញ់អត់កូនគាត់ថាឆ្ងាញ់ប៉ុន្តែគាត់ញ៉ាំអស់តែមួយពុកម៉ែបងប្អូនដែលសារដោយពុកម៉ែបងប្អូនដែលតាមតាមវីដេអូដូចដឹងស្រាប់ចឹងតែខ្ញុំឲ្យតែមានឆ្អឹងចេះហ่ะគឺថារបស់ឆ្ងាញ់យ៉ាងណាក៏សល់ដែរនិយាយទៅញ៉ាំតែខ្ញុំអញ្ចឹងហ្មងឲ្យតែធ្វើរបស់ណាមានឆ្អឹងដឹងតែយើងហើយគឺឪនឹងកូនគាត់គឺអត់ញ៉ាំទេហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែរក៏សូមអរគុណពុកម៉ែបងប្អូនធំធំចាំជួបគ្នាទៀតនៅវីដេអូវគ្គក្រោយអរគុណច្រើនជម្រាបលា